បាទលោកលោកស្រីអ្នកកញ្ញាជាទីគោរពពេលវេលាដែលលោកអ្នកទទួលរងចាំបានឈានចូលមកដល់ហើយលោកអ្នកពិតជាចង់ឃើញអំពីសកម្មភាពនៃដំណើរកំសាន្តរបស់តារាក្រយូជាមួយនឹងបេក្ខជនរបស់យើងធម្មតាទេចាសម្រាប់ដំណើរកំសាន្តនីមួយនៅមួយនៅពេលដែលយើងធ្វើការរួមគ្នាដើរកំសាន្តរួមគ្នាអាចនឹងមានអ្វីដែលប្លែកដូចជាចំនួនការឆ្លោះគ្នាឬក៏ការយកចិត្តទុកដាក់ឬក៏ការសែលុយមិនស្មើគ្នានឹងក៏មានដែរចាអ្វីដែលសំខាន់ខ្ញុំជឿថាវីដេអូឃ្លីបនេះល្អមើលសកម្មភាពរបស់គាត់លីម៉ាក៏ចិត្តលេងសើចច្រើនហើយអាវីដាក៏មិនធម្មតាដែរបាទអាវីដារៀងរឹងរឹងហ្នឹងហើយបងលីម៉ាចិត្តtake care នារីដល់ប៉ះគ្នាមិនដឹងថាម៉េចណាចាប៉ុន្តែតាមគេនិយាយបងលីម៉ាគឺជាព្រាននារីអរេទៅលីម៉ាជាព្រាននារីប៉ុន្តែអាវីដាគឺក៏ការធម្មតាដែរបាទព្រាននារីប៉ះជាមួយនារីខាចិត្តមើលទៅភ្លើងប៉ះនឹងដូចចាឆក់លឺឆក់អូខេបាទកបខាពេលយូរសូមទស្សនាវីដេអូទាំងអស់គ្នាដូចតទៅសូមជើញបាទបាយមកនេះទៅភាសាមកជួយថតខ្ញុំតិចមើលឬសេហ្វីបងសេហ្វីខ្ញុំទុកទៅធ្វើអត់ប្រសើរអូយមកសេហ្វីបាយខ្លៃចង់មានពីបាយពីនៅខ្លៃគ្នារត់អឺថ្ងៃនេះខ្ញុំជាមួយនឹងមិត្តភក្តិថ្មីរបស់ខ្ញុំនិយាយរួមទៅជាថាតើមិត្តភក្តិថ្មីមកដឹងថាអីអឺខ្ញុំអត់ស្ូវមានមិត្តភក្តិអឺជាមនុស្សស្រីជា DJប៉ុន្តែថ្ងៃនេះខ្ញុំបានស្គាល់គាត់បានត្រីបជាមួយគាត់ដើរលេងក្នុងសាលាជាមួយគាត់ហើយស្គាល់គាត់ក្នុងរយៈពេលខ្លីមែនទែននិយាយរួមទៅសម្រាប់ខ្ញុំគឺខ្លីហ៎យ៉ាងច្រើនហើយជាទីបែបបានស្គាល់គ្នារយៈពេលខ្លីបានយល់ពីគ្នាច្រើនទៀតខ្ញុំមិនដឹងថាគាត់យល់ពីខ្ញុំប៉ុណ្ណាប៉ុន្តែខ្ញុំយល់ពីគាត់ច្រើនហើយខ្ញុំគាត់ថាខ្ញុំហើយនឹងគាត់នឹងគឺមានចំណងចំណុចចិត្តដូចគ្នាគឺ 80% បាត់អីសំបីតែការញ៉ាំការលេងការស្លៀកពាក់អីបើហ្នឹងគឺដូចគ្នាទាំងអស់បាត់ដូចគ្នាគឺថាដូចនិយាយចឹង 80% ហើយតែវិញតែដូចគ្នាហ្នឹងសំបីតែប៉ុន្តែគាត់ថាមានចំណុចខុសគ្នាតិចគឺគាត់ចូលចិត្តញ៉ាំបាយពេលផឹកទៅគាត់ចូលចិត្តញ៉ាំបាយនិយាយទៅគឺពេលនឹងគាត់ចូលចិត្តញ៉ាំបាយឬញ៉ាំបាយទៅឲ្យមានកម្លាំងគាត់ទៅខ្ញុំណាស់ថាអូណៃញ៉ាំបាយទៅគាត់គួរបានយូរអីចឹងណាប៉ុន្តែខ្ញុំពេលចាញ់ហើយចូលចិត្តញ៉ាំបាយហើយទៅសម្រាប់រីសតមួយនេះគឺខ្ញុំពេញចិត្តខ្ញុំធ្វើការងារអាជីពជា DJ ជា DJ ចឹងខ្ញុំនៅតែកន្លែងភ្លេងខ្លងរាល់ថ្ងៃចេញពីមកកន្លែងទៅមកកន្លែងខ្លងរហូតចឹងពេលណាដែលខ្ញុំបានមកដល់កន្លែងមានភ្នូនមានទឹកទេសភាពស្ងាត់អាចឹងគឺខ្ញុំស្រឡាញ់ខ្ញុំមិនមែនថាអូ DJ ចូលចិត្តតែក្នុងក្លឹបចូលចិត្តតែកន្លែងមានភ្លេងណាអត់ទេឥឡូវយើងញ៉ាំបាយហើយអូនណែឆ្អែតមិនឆ្អែតខ្លាំងហ្មងហើយឡើងឆ្ងាញ់មកហូបគេនៅនឹងឆ្ងាញ់ហើយយើងក៏ទៅជិះសេះជិះសេះអត់ចេះទេប៉ុន្តែខ្ញុំចង់ចេះអត់ខ្លាចហងចិត្តបងស្រុកជិះសេះទៅបងធ្លាប់លេងបងអត់ធ្លាប់ជិះទេបងធ្លាប់ជិះធ្លាប់លេងកម្មវិធីអីសិនមកជិះសេះអូចង់បាយមានបទពិសោធន៍បាយព្រៃខ្ញុំបានប្រហែលឯងសំខាន់ឯងខ្លាចអត់អត់ខ្លាចទេអូបាយសួរចាំបាយអត់ចាំខ្ញុំហ្មងខ្ញុំប្រាប់ហើយថាខ្ញុំនិយាយទៅមនុស្សស្រីដែលរឹងមាំអញ្ចឹងអត់ខ្លាចគេទៅហើយខ្ញុំចូលចិត្តបាត់វិសោថ្មីថ្មីជាពិសេសជីសេះជីអីចឹងចូលចិត្តបាយចេះមើលអត់សេះមួយណាញីមួយណាឈ្មោះបងចេះមើលទៅណាមិនបងមិនឈ្មោះបងស្ដាយយើសូមបងបងចេះរកសេះនេះបងឈ្មោះគាត់គឺជាមនុស្សស្អីម្នាក់ប៉ុន្តែចរិតរឿងផងតិចនិយាយតិចតែសារគាត់រឹងមាំគឺពេលតែខ្ញុំជីសេះជាមួយគាត់អូនបងប្លែកទេខ្ញុំគិតមិនស្អីតែរឹងមាំអត់ខ្លាចទេហើយខ្ញុំចូលចិត្តអ្វីដែលប្លែកជាពិសេសជាចិត្តជាសេះណាអូខេអូនចឹងហើយដូចបងផាជា6ទៅ 70% ខ្ញុំអត់អួតខ្លួនឯងទេព្រោះចង់និយាយថាខ្ញុំជាមនុស្សម្នាក់ដែលប៉ុនមើលមនុស្សដែរខ្ញុំអាចស្មានថាអូម្នាក់ហ្នឹងចរិតដូចខ្ញុំអត់ម្នាក់ហ្នឹងចរិតបាទអត់អញ្ចឹងម្នាក់នឹងចុចចិត្តដូចខ្ញុំអត់អើយអញ្ចឹងខ្ញុំគាត់ថាខ្ញុំរើសមនុស្សនឹងអត់ខុសទេខ្ញុំយកគាត់ជាដៃរបស់ខ្ញុំដាក់ក្នុងការដើរ trip នឹងហេតុអីបានខ្ញុំនិយាយអញ្ចឹងហេតុផលគឺខ្ញុំគឺជាមនុស្សស្រីដែលរឹងមាំប៉ុន្តែមិនគាត់ថាមនុស្សស្រីរឹងមាំនឹងគឺអត់មានត្រូវការជំនួយពីអ្នកណាគេទាំងអស់ទេប៉ុន្តែខ្ញុំនៅមួយគាត់ខ្ញុំមានអារម្មណ៍ថាខ្ញុំទៅណាទៅណីអញ្ចឹងមានរហ័សខ្ញុំកក់ក្ដៅ Go Yeah Hello
អីបងម៉េចមកយាយសបាយមានអារម្មណ៍ថាប្លែកមកយាយបងនេះរមេសកគ្នារយៈពេលខ្លីបើតើការរំអានពួកយើងមានអារម្មណ៍ថាស៊ីចម្រៅប៉ុន្តែមិនចម្រៅបែបផ្សេងខ្ញុំយល់ច្រឡំមកអូនភាសាថាស៊ីចម្រៅបែបមិត្តភាពមិត្តភក្តិអូខេគាត់ជាយុបអូនខ្ញុំខ្ញុំគាត់អូនខាងបងប៉ុន្តែក្នុងនៃ friend អរគុណច្រើនអរគុណច្រើនមកអរគុណបងអរគុណអ្នកនាងអេបាទបាទសតថ្មីមួយទៀតនេះបាទខ្ញុំទោះយើងមិនចេះជីវរទៅរយទៅថាបានក៏មែនចាំតែទៀតមកទៅទៅនេះដើមយើងមកមកខ្លួនឯងមកម្ដង2ដង3ដងនេះចេះជីស្ទាត់ប៉ណ្ណាំងគ្នាហ្មងតិចទៀតមិនមែនជីដើរជីរត់ហ្មងជីច្បាំងទៅព្រោះជំនាន់មុនវត្តសាសគឺយកសេះធ្វើជីគេជីយានយន្តចាយានម៉ូតូជីឡានអញ្ចឹងគឺអូខេតោះយើងគេទៅដល់ហើយចាបងតោះអេមកទ្រីបលើហ្នឹងបាទពូម៉ាក់ដូចបងមួយតប៉ែរៀងឡាននេះធម្មតាយើងអ្នកហើហើយអញ្ចឹងយើងត្រូវតែទទួលយកអូអញ្ចឹងមកខមមែនឬគឺខំអត់ហើយគាត់ទេទៅអដោយបាយដឹកស្រាប់ហើយពេញចិត្តអឺវិញចាប់តែយកប៉ុន្តែចង់ឲ្យថាចាក់ចូលចិត្តមនុស្សតប៉ែដែរតាអរេយាយអីអស់បងធ្វើនេះគឺចង់ឲ្យណៃសบายចង់ឲ្យពួកយើងហ្នឹងបង្កើតមិត្តភាពឲ្យវាកាន់តែស្គាល់គ្នាយ៉ាមួយទៀតកុំឲ្យណៃខ្លាចចិត្តបងអីចឹងណាបងជួយគេធ្វើឲ្យគេស្គាល់ពីបងឲ្យបានច្រើនប៉ុន្តែក្នុងនៃមិត្តភាពនៃការរកអានมันลอยบังเทินนาจงได้บอมรามบองมันออกที่มุ้ยดอลอะไรตัดดอลที่มุ้ยตัดที่มุ้ยแล้วยังโจมเมอร์สันอันนี้โจมเมอร์สันคลายสะอาดไหมคนใหญ่ตื้ออัดอารมณ์ลองสังใบแต่มุ้ยអូនដាក់ហើយបាយអស់អស់ល្មមមានឡៃបោះចោលបងដាក់ក្នុងកតាបសិនដាក់សិនមកតាសាបាក់ឋានអស់គ្នាអូយហើយកណ្ដុំស្មាតោអូយបងមិនស្មាតអីគេអូយខ្ញុំខ្លាចបងយាយបងទៅបោះអូយវ៉ៃអូនអូយយាយតើចំណាយកម្លាំងឡើងមកហត់តើគឺអត់ស្ដាយកម្លាំងឯងព្រួយស្អាតហើយត្រជាក់មែនតើស្អាតខ្លាំងភ្នៃមិនដែរឃើញទេចាំតែត្រជាក់សឹមតណាក់ទី1អសរ5តណាក់ហ្នឹងហើយអោខ្ពស់ហ៎បងសបួរមកអូខេតឡាក់ផ្លាក់ផ្លាក់ផ្លាក់អូបែបបងបែបចិត្តអូខេអូខេអូខេចុះអឺទឹកផ្លែអារម្មណ៍មែនទេអូនផ្លែអរគេទឹកចូលនេះខ្ពស់ហ៎បងអ្ហ្មៃមានដឹងមិនម៉ែត្រអត់បងដឹងហ៎ប៉ាំខ្ញុំមើលទៅប្រហែលជា300ម៉ែត្រមិន3 500ម៉ែត្រប៉ិនបងម៉ែមើលអូខ្ញុំមិនដែរឃើញទឹកជ្រោះខ្ពស់ចឹងទេអូនារ៉ាំមិនដែរហើយចំណាប់អារម្មណ៍ឯងឃើញបងឯងឃើញឲ្យបាយជួយខ្ញុំមកកោកនេះខ្ញុំឡើងចង់ឲ្យហាកន្លែងជ្រោះនៅជាន់ទី1មិញសតាថ្មហើយទៅបបាក់ឡើងបើអីចឹងណាបងជួយឡើងជួយជួយមើលអត់មានលុយជួយមកក្នុងចិត្តណាយើងមកបញ្ញាយើងតែចលែនណាតែចលែនណាបងអើយទៅអីទេព្រោះអីបងដឹងចរិតបងដឹងចរិតបងច្រើនដឹងពីបងច្រើនអត់ដឹងច្រើនតាំងពីដើមហ្មងដល់ឥឡូវតាំងពីដើមរហូតដល់លើនិយាយទៅដឹងតាំងពីការដើរក្នុងព្រៃមួយបងឯងគេដឹងចំណងចំណុចចិត្តបងឯងទៀតមែនចាំហើយដឹងអត់នៅសោះតិចទៀតប្រហែលជាស្អែកនៅសងមួយថ្ងៃទៀតខ្ញុំនឹងដឹងច្រើនជាងនឹងទៀតបាយគ្នារត់ថ្ងៃនៅតែថ្លៃមិនអោយបង្ខំណា
ល់គ្នាស្គាល់គ្រូល្បីស្គាល់មិនអើគ្រូសំខាន់គ្រូបន្តិចបើដោយសារគាត់ចង់ដឹងថាសាសាសាដងគាត់ហ្នឹងប្រវត្តិសាដងសាឈ្មោះដងមែនចាមូលហេតុអីមូលហេតុអីឈ្មោះសាដងបានឡើងនៅក្នុងឆ្នាំ2013វានៅលើទឹកដីកោះដាច់ខេត្តកណ្ដាលរាជធានីភ្នំពេញយើងហ្នឹងយើងកាត់កៅអីដងតុកដងក្តារដងជាងដងទៅវាខ្លាចជាសាលាដងប៉ុន្តែដល់ពេលឆ្នាំ2017សាលាដងបានបង្រីកទីតាំងទី2នៅទីនេះតែយើងនេះអត់មានដើមដងទេដូច្នេះយើងប្រើប្រាស់ជាសម្រាមយកមកតុបតែងនៅកាក់សំណល់របស់បោះចោលបាទយើងតែយកចាំយកហើយបងគាត់ចាំតែបណ្ដាតតែចឹងណាតែឡើយអូនេះសាលាកុំព្យូទ័រអានវារៀនចាអូយម៉ងរកទងជាតិកម្ពុជាឥឡូវយើងសួរបាយមិញខ្ញុំចំណែកមានប៉ុន្មានតួសោះ3តួបងទៅប្រការមករូបដែរអូណៃឃើញថ្លៃហ៎ខ្ញុំតែវាចូលសាលាក៏មានទងជាតិកម្ពុជាដែរតែក៏អត់ស្អាតទេអូវារ៉ាំដល់ផ្លៃមែនទេផ្លៃគេពីសាលាដែលខ្ញុំធ្លាប់ឃើញកាប់ពីទូចនេះអត់មានអញ្ចឹងនេះនេះបើតាមសាខាទី1ដែលគាត់និយាយនៅកោះដាច់ហ្នឹងគឺចង់និយាយថាតុកកៅអីហ្នឹងគឺសត្វតែដងទាំងអស់ប៉ុន្តែនៅនេះអត់មានដងទេខ្ញុំជួយកាន់បងអូខេអូនកាន់នេះនេះអូអាឡៃទុកឲ្យអូនអូនធំចាំប្រាប់លោកគ្រូនេះយើងចែកគ្នាតែលោកគ្រូចាប់ចែកណាអូនមកទទួលទេយ៉ាងណាអូខេឆ្វេងនេះចាំអូនយកប្រើជារួមអូខេដាក់នៅក្នុងវត្តណៃមានទៀតយ៉ាងណាលោកគ្រូប្រមោក៏ចាប់ចែកតែឲ្យអូនណាលេងហ្នឹងណាអូខេអរគុណចាអូខេបាយបាយខំរៀនទាំងអស់គ្នាតើថាថុកមួយតាអូខេតាសាយលើថើលើផលលើផលអូលើផលសូមជម្រាបតមកកាន់កម្មវិធី The Friend ចាសម្រាប់វគ្គមុនបងប្អូនបានទស្សនានៅវីដេអូរបស់គាត់ដែលគាត់ធ្វើដំណើរកំសាន្តឥឡូវនេះយើងនឹងអញ្ជើញគាត់មកកាន់វេទិកាផ្ទាល់តែម្ដងដើម្បីសាកសួរព័ត៌មានហើយគាត់នឹងឆ្លើយសំណួរយកថវិកាពីកម្មវិធីដែលក្នុងមួយសំណួរគឺទទួលបានទឹកប្រាក់1លានរៀលឆ្លើយ6សំណួរទទួលបានទឹកប្រាក់1លៀនតែមានចូលគ្នាសោះនេះវ៉ាឡេសស្អីគេចង់ខាន់គេចង់និយាយទឹកប្រាក់ឲ្យវាចូលគ្នាអូខេតាគេអួតបាក់ស្អាតសោះចូលទឹកប្រាក់ចេះតែមិនណានេះសរុបទៅបានទឹកប្រាក់6លៀនទៀតអូខេតាសរុបអាចឹងសរុបទឹកប្រាក់អូខេនិយាយទៅទឹកប្រាក់ចឹងបើសិនជាមិនក៏ទៅទៅគេអញ្ចឹងទៅសរុបទឹកប្រាក់អូខេសរុបជាទឹកចាដូចចាយើងបញ្ជាក់ឲ្យអស់ឥឡូវយើងពិសារុបទៅអូខេសរុបទឹកប្រាក់
thấy chất thấy rồi sờ rốt chất tắc prạ prạ mùi liên đi có mình chơi gì dạ toàn mang tiết sờ rốt chất tắc chia tắc prạ đây nó ok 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 sờ rốt chất tắc prạ prạ mùi liên đi ôi mồm chọc mùi mùi ok chà lúc có bài khát bài dư xong chú mùi nâng đà rạp video rồi sớt sát phong này chà xong chưa ta lúc lý mà nâng đi chơi áo bida đến xưa ba ôi, sư bà, à, kế, hay mấy sao ấy, cho mấy sao, cà tới bị thâm anh nhường thoáng thôi mà nó máu bị thâm anh chay vậy, biết á, mày đai, cha bị đai, sập sập bài ớt bê tư, cha đai cầm san, sập bài mình tên, sập bài ớt, cha sập bài ớt, sập bài, sập bài, ok, từ nông miền ban từ, vì tha chặt đi lửa nô mây rom đi cầm san, về dục bà. Bị đai đó mà bị đai ta mà sân không nhóm bố lột bà lưu tha chụp lăng này từng biết cư dương ở ban ở cư kem xe này thật ấy chụp lăng có đây mà cô thuyền đấy cô là hốt cho từ kê hay ô chanh mong vinh tiệt ừ ôi khởi như sẵn ta mà được rốt đôi khi nhóm dậy chân mong bà ôn nhóm mặt trong dậy tế cá thì nhóm mới có cô thuyền như đây vậy cho vậy đấy chè bên anh kia nhằm bài có ở cả láng phiền chẳng thấy có tay sẵn mẹ mà phẹt ủa là một chương cô vô ấy nhá tới ô na chém kẻ nhằm ấy kia nhằm ấy chung khnia mơ bố rõm nạn ni lô ô khlap hông bàn tê chà chà จ้าบ่อัตตัญญาจ้าเตรียมคนให้ได้นําสําหรับเนี่ยทั้งปีត្រូវការឆ្លើយសំណួរពីកម្មវិធីប្រមួយសំណួរបុកពោះហ្មងណាបុកពោះអូខេបាទអូខេបើនិយាយទៅ6លានបើសិនបើយើងបានពីកម្មវិធីរបស់យើងគម្រោងថាធ្វើអីមុនគេបំផុតចាដាក់កង់បាទអុយដាក់កង់អូដាក់កង់អត់ទេគម្រោងដំបូងគឺចៃគ្នាចៃគ្នាចាំដាក់កង់ហើយចុះឧទាហរណ៍បើកង់ស្លាប់អុយហេកង់ធានាគាកង់ធានាគាអូ ចាំសូមបញ្ជាក់ជូនថាអ្នកទាំងពីរនឹងរូបនេះឆ្លើយសំណួរដើម្បីយុទ្ធទឹកប្រាក់6លានរៀលពីកម្មវិធី The Friend មានរយៈពេល48នាទីនៅក្នុងការឆ្លើយណាចាអូខេឥឡូវសំណួរចាប់ផ្ដើមពីសំណួរទី1សំណួរទី1នេះគឺអ្នកទាំងពីរអាចពិភាក្សាគ្នាហើយឆ្លើយរួមគ្នាបានតែស្ថិតនៅក្នុងរយៈពេល48វិនាទីបើលើសគឺសូន្យណាអាចបានទឹកប្រាក់ទេសំណួរទី1សួរថា តើប្រភេទតង់ដែលបោះចំវិញភ្លើងគប់នៅដំណាក់ដំរីមានសរុបទាំងអស់ប៉ុន្មានតង់ 1 2 3 មានបាទទាំងអស់តង់រាប់លឺលឺលឺបុកក្រុមការងារបុកអីហ្នឹងអត់តង់តង់លឿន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 
ួនលឿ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 នទឹកប្រាក់មួយលីត្រនេះអូខេលឿនច្រើននាទីហើយអូខេអស់នាទីហើយ12អូខេអ្នកទាំងពីរបានឆ្លើយថាតង់ទាំងអស់សរុបគឺមានចំនួន12នេះគឺជាចម្លើយដែរមិនត្រឹមត្រូវទេគឺតែ6តង់ទេ2 4 6អើយខុសពាក់កណ្ដាលខុសច្រើនអូអាវតែហ្នឹងមិនមានតែចំវិញហ្នឹងខ្ញុំគិតថាមានឡើងផ្សេងទៀតយ៉ាយ៉ាអឺអូខេយើងច្រឡំអឺតង់តង់មែនទេមានតែ6ហើយពីរនាក់ហ្នឹងឃើញ12អឺតិចទៀតគឺខ្លោចអូអញ្ចឹងហើយមើលហើយផាំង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 ថ្ងៃនោះមិនឃើញ12អញ្ចឹងផាំងពេលនិយាយទៅពេលខ្ញុំទៅផ្ទាល់ហូខ្ញុំដឹងហើយខ្ញុំដឹងហើយធ្វើយកតង់ទៅខ្លួនឯងដាក់2នាក់ហ្នឹងហើយបងនិយាយទៅអូតង់ក្រុមការងារបូក12បូកទាំងតង់ក្រុមការងារដាក់ទៅប្រហែលទៀតអូអត់តឡើងនឹងរាប់ធ្វើអីគេយកអត់តឡើងហើយអើយអូខេឥឡូវបាត់មួយលានរៀលហើយសង្ឃឹមថាសំណួរទី2នឹងយកទៅប្រែបានសូមជួយកញ្ញាសុភ័ក្រកុសមាអូខេសម្រាប់សុភ័ក្រកុសមាចាចាដឹងហើយសុខសប្បាយណាស់សុខសុខមលៀនមកមកសំនួរចាឆ្លើយស្រួលពោះចោលបងមកបាត់ហ្នឹងចាមិនមែនលេងលេងលំលំយកលុយគេទៅទាំងនោះមិនមែនមកថាមកធ្វើឆ្លើយចេះឆ្លើយទៅពីពីដឹងច្បាស់ខ្ញុំនិយាយឆ្លើយទេចាអឺយកសុខចាអូខេចាសំនួរទី2តើសេះដែលអ្នកទាំងពីរបានជិះនៅដំណាក់ដំរីទាំងពីរក្បាលនោះមានឈ្មោះអ្វីខាងលោកលីម៉ាជិះឈ្មោះអីខាងកញ្ញាអាវិដាជិះឈ្មោះអីមានពេលនៅក្នុងការពិភាក្សាអូខេសេះជិះម្នាក់មួយឈ្មោះអី1 2 3សេះអីឈ្មោះចម្រើនសេះបងអឺឥឡូវឆ្លើយមួយសិនតោះសេះអបងខ្ញុំជិះឈ្មោះចម្រើនចម្រើនអូខេសេះបលីម៉ាអឺទីដល់ចេញកូនសម័យអីខ្ញុំមកសេះអលៀបដូចជាមានអលៀបតើសេះខ្លាំងជាងគេកម្លាំងវាខ្លាំងមកកញ្ចប់
Ba bạn nhóm mò bao nhóm nhì nhóm ta ba bạn có chuyện gì vậy? Ok. Ê, nhóm bạn có điện không? Bông chào anh đi hay chào anh đi hay ok ta. Cứ thả lý ở ba ta bốn kênh chua. Anh ấy cứ thả lại cho anh ấy. Đừng thả lại mày mấy đặt thả ra ba cái nhóm cho ba có nhóm chua chẳng ra. Ok. Ba bông lý má chua liếp nhóm ba hai. Chua liếp. Ok. Lấy ba mà đó là cứ Avida ban cho lại tha xe rồi bỏ luôn lima chí cứ chú mua liếp nâng xe rồi bỏ Avida chí cứ chú mua chùm ràn chà chùm lời đi cứ chú chùm lời đây trâm trời tại xe rồi bỏ Avida tê bỏ lima cứ khó xong chú rùm sao sẵn đây chà xâm rạp xe luôn lima chí cứ miên chú mua chùm ba nó អូយស្ដាយមែនតើអញ្ចឹងអង្គុយយើងនៅទៅនេះទៅនេះយើងសួរសេះទៅសួរជាមួយមកយើងដឹងសួរវត្តឆាណែលយើងជិះគាត់យើងអត់សួរយល់ដល់ចៃដំយើងស្វាងសួរពីសេះអាវិដាប៉ុន្តែអត់ចាប់អារម្មណ៍សួរសេះខ្ញុំអូយើងប្រកាសចាប់អារម្មណ៍គេពេកថេខែគេពេកផ្លិចថេខែខ្លួនឯងបាត់បង់ពីលានហើយឥឡូវអីសពពុទ្ធមួយអញ្ចឹងមិនហៅសភិរយអរេអរេអរេអូខេឥឡូវយើងឈានចូលដល់សំណួរទី3សំណួរទី3នេះសមមើលនៅ LED សំណួរសួរថានេះជាស្លាកភោជនីយដ្ឋានដែលសហគមន៍អេកូទេសចរចំបក់ដែលអ្នកទាំងពីរបានទទួលទានអាហារថ្ងៃត្រង់ក្រោយពីចុះពីលើភ្នំសំណួរសួរថាភោជនីយដ្ឋាននេះមានឈ្មោះអ្វីមួយពីរភោជនីយដ្ឋានមួយគេភោជនីយដ្ឋានចំបក់ណាអូខេតាលឿនចាប់ដើមឆ្លើយចាសម្រេចណាភាសានេះបានតោះអូខេ មួយពីរអាហារឋានគេព្រោះវាទូចចំអាហារឋាន3អូខេតោះឆ្លើយបាទកន្លែងយើងញ៉ាំអាហារថ្ងៃត្រង់បន្ទាប់ពីចុះលើភ្នំអូខេសម័យមើលប៉ាវិញជុំវិញទៅជាអីជាប្រភេទអីអីដែលយើងអាចផាយឈ្មោះបានតោះមួយពីរបីអាហារឋានចំបក់អាហារឋានចំបក់អូយមួយនេះចំឡើយតើអ្វីទៅបងអៀវិឆ័យចំឡើយនេះគឺជាចំឡើយដែល មន្ត្រត្រូវទេចូលរួមចំណងសាស្ត្រាចាយីហានត្រូវគឺភោជនីយដ្ឋានក្រមស្ត្រីបាទយីពេកដល់អត់ចេះចូលមើលឈ្មោះអីហ្មងចេះដើរចូលទៅពេលនេះឃ្លៀនពេកយកឃ្លៀនពេកអូមិនដល់គេលេងសួរឈ្មោះតោះអីអូខេបាទឈានចូលដល់សំណួរទី4សំណួរទី4នេះបញ្ជាក់ជូនថាគឺមានតែអាវិដាតែប៉ុណ្ណោះដែលមានសិទ្ធឆ្លើយហើយ ហាងសញ្ញោហាមឲ្យចម្លើយព្រោះជាសំណួរដែលពាក់ព័ន្ធនឹងលីម៉ាអូខេចាសបោះសម្រាប់សំណួរនេះខ្ញុំសូមជម្រាបអានតែម្ដងឥឡូវហ្នឹងចាទឹកមុខភ័យមែនភ័យមុខភ័យបងរឿងធម្មតាបងលុយកាត់គឺជាសំខាន់គឺពីអ្នកបងយល់ចិត្តគ្នាតែបើតាមមើលបីសំណួរគឺខុសទាំងអស់មកអ្នកអត់យល់ចិត្តទេសោះចាសំណួរទី4សួរថាលឺថា ไปคันรีไตเตอร์สตาร์ลงลีมาถ้าชื่อมนุษย์กําไพรรู้เรียงจ๊อกนៅពេលគាត់ខឹងគាត់ចូលចិត្តបង្ហាញអេរយាបតបែបណាអូខេតោះពេលខឹងអារម្មណ៍គាត់បង្ហាញបែបណាអូខេឥឡូវដាក់គាត់បដៃយើចាមួយពីរបីសុំឆ្លើយចាឆ្លើយបាត់លុយហេហាមើលមុខគ្នានេះមិនគេមើលគ្នាទេបតាមបតាមអូខេខ្ញុំចេះចិត្តវិជ្ជាអូយ៉ាងណា បងលីម៉ាពេលដែលគាត់ខឹងគឺគាត់ចេញអារម្មណ៍ឆេវឆាវអូខេអឺតែរឿងលោកឯងលោកសង្សារយ៉ាមចាមិនជាបញ្ហាយើងមានវីដេអូថតទុកបើទោះជាគាត់ចង់បដូរផ្លាស់ក៏មិនបានដែរចាអូខេសូមបង្ហាញចំឡើយអត់ទៅពេលខឹងខ្ញុំជួយចាប់ហាញអារម្មណ៍ប៉ិតរបស់ខ្ញុំគឺឆេវឆាវ អូពួកអីខ្ញុំដឹងថាមនុស្សដែលលេងច្រើនពេលដែលខឹងក៏បច្ចាញ់អ្វីច្រើនមកដូចគ្នាពួកអីខ្ញុំចាត់ដែរដូចខ្ញុំចាខ្ញុំលេងសើចខ្ញុំជឿឆាលេងសើចក៏លេងសើចពេលដែលខឹងក៏ខឹងដែរពេលខឹងខឹងក៏គាត់ជឿឆាចាអ៊ុយដូចគ្នាមែនតើមកចាប់ដៃមួយលីម៉ាពេលដែលខឹងទៅចាត់ធ្វើអីឆេឆានគឺធ្វើអីឆេឆានអារម្មណ៍បងយកបានអាចបៃតបអីបានដែរតែយើងខឹងយើងហាយអារម្មណ៍ឆេឆានឲ្យគេដឹងថាយើងខឹងឲ្យគេកំពុ
វាយខ្លួនឯងឯងដើរអញ្ចឹងខ្ញុំនិយាយមែនឥឡូវនិយាយពីចៅលួចទូរស័ព្ទខឹងណាស់ទេចៅលួចទូរស័ព្ទខ្ញុំវាយកឡាន
គ្នាដឹងអីសោះចាំដៃសោះស្នាមដៃនិយាយទៅខឹងខឹងពេកបច្ចេកអីកើតហើយយកអូខេបាទសំណួរទី5សួរថាតើលោកលីម៉ាចូលចិត្តសម្លៀកបំពាក់បែបណានិងពណ៌អីជាងគេអូខេស្ទាយគេថាបែបម៉េចបាទហើយចូលចិត្តពណ៌អីតោះ1 2 3បងលីម៉ាចូលចិត្តស្លៀកពាក់របៀបលក្ខណៈងាយស្រួលសួរសួររបៀបអាវជឿខោកបយហើយនាងចូលចិត្តពណ៌លឿងហើយពណ៌ទឹកខូចអូយណាត់ណាទៀតហើយចង់ស្អីហ៎អូយអូយអូយសុំមកហាញចំឡើយបាននិយាយរួមសម្រាប់ពាក់របស់ខ្ញុំបាទវិញខ្ញុំចូលចិត្តសាមញ្ញសាមញ្ញដូចអាវយឺតខោកបយ freestyle បើសម្រាប់អាវវិញពណ៌ដែលចោលរំបានគឺទឹកក្រូចជាមួយនឹងលឿងអូយអបសាទរក៏ដឹងមិនក៏ដឹងអូគេចូលត្រីមកគេដើរលេងមកគ្នាមិនងាយគេអត់ចេះសង្កេតអូដូចថ្ងៃនេះបើតាមខ្ញុំមកខ្ញុំទីអត់ត្រូវទេពីព្រោះខ្ញុំឃើញគាត់ចូលចិត្តពាក់ឃើញតែពាក់តសមកខ្ញុំឈោថ្ងៃនេះអស់ហើយខ្ញុំឈោថ្ងៃចុះត្រីបអស់ហើយអូអ្វីសំខាន់គឺអភិដាគាត់ចាំចាចាំទាំងអស់ចុះលេងសួរវិញតើទំហំទាំង3កញ្ញាអភិដាមានលេខប្រមាណទំហំទាំង3អីគេនោះអីគេចកេះអូចារៀងខ្ញុំក៏មែនចាដឹងត្រូវខុសនេះបាទខាងលើខ្ញុំដឹងឲ្យមើលចកេះមុនមិនក៏មើលហួចកេះបើខាងលើខ្ញុំដឹងខាងលើ32ពួកធីមខ្ញុំយេធីមខ្ញុំចកេះ29កែ29អេភ័យធំហ៎ទូយេឆ្លាក់អត់ត្រូវបាត់បង់2លានណាក្នុងសំនួរហ្នឹងចា no តោះសម្រាប់ឆ្លើយហ្មងចកេះហ្មងបើចកេះ29 29អូអានេះចកេះគោទេ29ចកេះគោគាត់ថាគុំចង់ទៅដៅគាត់លេងច្រើនណាខ្ញុំ34ចកេះអូបើ24ធំមែនតាគាត់និយាយធំណា23យ៉ាងតូច27តោះសុំឆ្លើយ21ចា27អូយត្រូវទៀតគាត់ទីទៅ27មិនឆ្លើយ27ចាអឺខ្ញុំបោះប្រយងលួចចម្លើយខ្ញុំអូខេបាទឈានចូលដល់សំណួរទី6ណាអូខេនេះជាសំណួរចុងក្រោយសុំចេញកោសមាចាសម្រាប់សំណួរទី6លោកលីម៉ាចូលចិត្តពាក់ខោក្នុងប្រភេទណាអូយអូយសំនួរដល់កសំនួរអេជូកាក៏ចូលចិត្តពាក់ខ្សែមួយមួយពាក់ខ្សែអូយគេមានខ្សែប្រម៉ោយត្បៃទៀតអូខេតាចាំឡើយ1 2 3អឺខោក្នុងគាត់ចូលចិត្តស្លៀករបៀបខោខ្លីអាខោរបៀបធម្មតាខោលីអូយ៉ាងមានអាខ្វៀលហើយណាខ្លីបាទចង់បស្លៀករបៀបអាខោខ្លីរបៀបប្រភេទ boxer ចង់ពេកមែនខ្ញុំអត់យល់ទេបើសិនជាឧទាហរណ៍ចម្លើយនេះត្រឹមត្រូវចង់បាត់ពេកថាកញ្ញាអាវិរៈសង្ហមើលគាត់ទេបាត់ដឹងឥឡូវចង់ដឹងថាបងខ្ញុំបាត់ខ្ញុំដឹងហើយអូខេឥឡូវចង់ដឹងចម្លើយការយើងឃើញតែមួយថ្ងៃនេះយើងទេតែគេចូលចិត្តវិនិច្ឆ័យគេចង់បានទេទៅហ៎ហៅចង់មកឃើញតែមួយហ្នឹងឆ្លើយអត់សេងក៏អត់ត្រូវទៅតែវិនិច្ឆ័យគាត់ចូលចិត្តពាក់ខ្វៀលចាអូខេឥឡូវទៅពេលថ្ងៃថាពីយើងសូមបង្ហាញចម្លើយអូយដល់សំណួរនេះអៀនមកដល់បតាគេថាឆ្លើយគឺ boxer អូយតើមូលហេតុអីគាត់ដឹងអត់ចង់ដឹងចាមូលហេតុអីមិនដឹងអំដងថ្ងៃ trip ពួកខ្ញុំទៅថ្ងៃទី1ហ្នឹងពួកខ្ញុំកេងតង់បាទតាំងឯកតង់ខ្ញុំទល់មុខតង់គាត់ទៅពេលប្រឡំឲ្យបន្ទប់ទឹកគឺអត់មាននៅក្នុងតង់ទេត្រូវដើរទៅក្រៅឆ្ងាយខ្ញុំឃើញគាត់កន្លែងហ្នឹងអូគាត់ដើរទៅបន្ទប់ទឹកចាចុះដើរយើងប្រុសអត់មានស្លៀកកាម៉ាស្លៀកអីគឺវារបូតធ្វើម៉េចអូយើងទៅបង្សើហើយយើងទៅទឹកក្នុងកសែងមកហើយហើយយើងពិសេសស្អីណាអត់មានអីណាពាក់ទឹកកសែងតែប៉ុណ្ណឹងហ្មងអូដល់ពេលដើរដល់ពេលដើរដល់មុខតង់អវិដាធ្វើរបូតកសែងចឹងហ្មងអាហ្នឹងតិចតិចល្អខូចមកអត់ទេពេលហ្នឹងកញ្ញាអវិដាគាត់មានក្អួតអីទេមានគាត់មើលទៅគាត់ខ្វើគាត់ខ្លាចអីចឹងអត់ទេអត់ទេអត់ទេចាចុះយើងស្អាតដែរនោះបាទអូខេឥឡូវនេះបញ្ចប់សំណួរហើយសូមសរុបទឹកប្រាក់ជូននៅក្នុងសប្តាហ៍នេះតារាក្រយឿននិងបេក្ខជនបាទបានឈ្នះពីកម្មវិធីរបស់យើងទឹកប្រាក់ចំនួន3លានទៀត
អមសាទរតារាកញ្ញាដែលយកប្រាក់លៀន3លៀនរៀបពីកម្មវិធីរបស់យើងបាទអរគុណណាស់សម្រាប់លោកលីម៉ាវិញនៅពេលដែលបានចែកទឹកប្រាក់ចាយពីកម្មវិធីជាពិសេសគឺបើនិយាយទៅអាវីដាគឺយកទឹកប្រាក់បានចាយមែនទែនអំពីរឿងរ៉ាវរបស់លោកលីម៉ាមានអារម្មណ៍មិនដែរនៅពេលដែលគាត់ដឹងពីយើងច្រើនអញ្ចឹងបាទបាទសម្រាប់ខ្ញុំមានអារម្មណ៍ថាគាត់ចាប់អារម្មណ៍ទៀតចុះយថាយើងចុះទៅត្រីបវាយើងស្វែងយល់ពីគ្នាខ្ញុំក៏យល់ពីគាត់ច្រើនណាស់បន្តែកម្មវិធីអដាក់សំណួរតែដាក់សំណួរគាត់វិញខ្ញុំមកស្វែងគាត់បានស្គាល់ដឹងពីខ្ញុំច្រើនទេបងដូចថាអូខេដូចឆើឆើអញ្ចឹងខ្ញុំអត់ដែរបង្ហាញបន្តែគាត់និយាយថាគាត់ដឹងបាទបងអូចាំមានន័យថាបានស្វែងយល់ពីអាវីដាច្រើនដែរគ្រាន់តែកម្មវិធីអត់សួរបាទឥឡូវខ្ញុំសួរមួយបើសួរអត់ឆ្លាតត្រីខ្ញុំយកលុយវិញណាបាទអូខេសំណួរសួរថាតើអាវីដាចូលចិត្តពាក់រោមភ្នែកប៉ុន្មានជាន់អាវីដាហាមើលសម្រាប់ចុះត្រីគាត់អត់បានទៅអូនផ្នែកយីទេបានងូតទឹកទៀតមិនសួរងើបមកចេញពីចាក់ឌីមកគាត់ឡើងឡានទៅត្រីបហ្មងអូខេចាប់អារម្មណ៍ចុះថ្ងៃកម្មវិធីថ្ងៃកម្មវិធីដូចជា2ជាន់អូខេសូមបង្ហាញចម្លើយអាវីដាអឺទូទៅធម្មតាពាក់រោមផ្នែកអត់ពេលឡើងកម្មវិធីពាក់ប្រហែលជាន់និយាយទៅកម្មបោះពាក់ដល់មួយជាន់មិនតែសរសៃរោមផ្នែកនេះវាបោកចូលគ្នា2ជាន់ហ្មងតែបោកចូលគ្នាចូលតែមួយអូខេបាទអញ្ចឹងគឺ2ជាន់ពិតជាត្រឹមត្រូវចុះពេលថ្ងៃធម្មតាថ្ងៃធម្មតាបែបពាក់ថ្ងៃធម្មតាមិនដល់និយាយចឹងគេចង់ថា natural ខ្លាំងហ្មងគឺអត់មាន make up អត់មានអីហ្មងចុះថ្ងៃចុះទៅក៏មានងូតទឹកឡើងឡានយោហ្មងទៅបាទអូខេអរគុណនេះគេហៅថាពិតជាមិត្តភក្តិដែលគាត់ស្វែងយល់ពីគ្នាទៅវិញទៅមកដូចជាខ្ញុំទៅខ្ញុំស្វែងយល់ពីគាត់សមាដឹងរឿងគាត់ច្បាក់លុយគេខ្ញុំដឹងទៅអស់ចឹងថាជាម្បាស់លោកអេវិឆ័យនិយាយយូរស្អីពាក់ព័ន្ធរឿងខ្ញុំកាងារខ្ញុំខ្ចីលុយគេធនាគាររឿងគ្រួសារខ្ញុំខ្ញុំមានពាក់ព័ន្ធយល់លុយលោកឯណាអេចុះក៏ប្រាប់ថាមិត្តភក្តិយល់ចិត្តគេដឹងរឿងយើងតាមកម៉ៅតើមកនិយាយរឿងសាច់កាមពងច្បាក់លុយដល់ខែប៉ុណ្ណេះម៉ៅព្រាមតាអរគុណអរគុណរាជយុអរគុណអរគុណហើយអរគុណតារាករយុទាំងនៅបូរួមនៅខាងមុខដែលបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងនេះជាបទពិសោធន៍មួយសម្រាប់តារាករយុនិងបេក្ខជនដែលបានចូលរួមជាមួយនឹងកម្មវិធីត្រូវតែពេលដែលយើងចូលដំណើរកំសាន្តត្រូវតែស្វែងយល់ឲ្យបានច្រើនសួរឲ្យបានច្រើនជាជាងយើងដើរលេងហើយយើងត្រឡប់មកវិញដែលអត់ទទួលបានអ្វីតោះទៅសោះបើចូលតែដើរលេងត្រូវត្រឡប់មកវិញមានអនុស្សាវរីយ៍មានការចងចាំនឹងបានព័ត៌មានច្រើនពីកន្លែងដែលយើងទៅបាទសម្រាប់បងប្អូនទាំងអស់គ្នាសូមអរគុណចូល Subscribe និងទស្សនានៅក្នុង Facebook និង YouTube Channel របស់កម្មវិធី The Friend ដើម្បីទទួលបានវីដេអូថ្មីថ្មីផងដែរបាទចា៎កុំភ្លេចជួយ Like ហើយ Share ផងទៅពេលនេះពីកម្មវិធីសូមអរគុណសូមគោរពលា Bye bye